បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មាននិងជម្រាបជូនដែលមានចំណងជើងថាអណិតដាម្ចាស់ថ្លៃហើយលោកតាលោកប្រការអាយុ85ឆ្នាំត្រូវក្មេងស្រីត្រូវក្មេងស្រវឹងស្រាបើកបុកបណ្ដាលឲ្យរបួសធ្ងន់កំពុងបង្ហើយរោគជំនួយព្យាបាលបាទយោងតាមគេហទំព័រ Facebook កាលពីថ្ងៃទី6ខែឧសភាឆ្នាំ2019កន្លងទៅម្សិលមិញនេះបានបង្ហោះសារអំពាវនាវសុំក្តីមេត្តាប្រណីពីសប្បុរសជនដើម្បីជួយលោកតាដល់កំសត់ដែលមានវ័យ85ឆ្នាំម្នាក់ដែលត្រូវក្មេងស្រវឹងស្រាបាក់បុកបណ្ដាលឲ្យរងរបួសជាទម្ងន់ម្ចាស់ Facebook ខាងលើបានរៀបរាប់ឲ្យដឹងថាគូឲ្យអាណិតលោកតាលោកផ្កាអាយុ85ឆ្នាំយប់មិញគាត់បានត្រូវក្មេងផឹកស្រាស្រវឹងបុកគាត់បណ្ដាលឲ្យគាត់រងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងររបួសជើងដួលបោកនិងឆ្អឹងផ្ពាល់និងកក់ឈាមនៅក្នុងគូក្បាលគាត់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យខេត្តតែដោយសារតែគ្មានលទ្ធភាពក៏បញ្ជូនទៅស្រុកកំណើតឥឡូវមានគ្រូពេទ្យអាណិតបានបញ្ជូនគាត់ទៅពេទ្យទាហានតែគាត់មានការខ្វះខាតខ្លាំងណាស់បើបងប្អូនមានចិត្តស្រពរសជនដែលមានចិត្តមេត្តាអាណិតអសូរដល់ក្រុមគ្រួសារលោកតាកំសត់ម្នាក់នេះតិចតួចក្តីសូមជួយតាមគាត់តាមកម្លាំងសជាតិជ្រះថ្លាយកតែបន់ផងទៅបងប្អូនជួយសែបន្តផងបើបងប្អូនសប្បុរសជនក្នុងប្រទេសនិងក្រៅប្រទេសចង់ជួយលោកតានេះគឺមានលេខទូរស័ព្ទគាត់ផ្ទាល់អរគុណទុកជាមុនសម្រាប់ការជួយគាត់លេខ0968515199បាទសូមហៅម្ដងទៀត0968515199បាទម្នាក់ទៀតហើយបាទគួរអនិច្ចាបាទមានអាយុ80ឆ្នាំ85ឆ្នាំទៅហើយលោកបានលុបកាឥឡូវនេះបានក្មេងស្រវឹងមកបុកគាត់ដួលទៅនឹងខ្នល់ឥឡូវនឹងបែកក្បាលបាទមានឈាមកក់ក្នុងខួរក្បាលទៀតផងឥឡូវបញ្ជូនទៅមន្ទីរពេទ្យទាហានហើយបាទបាទប្រិមិត្តដែលមានចិត្តសប្បុរសធម៌មេត្តាជួយគាត់ផងបាទបាទសូមថ្លែងអំណរគុណនិងអរគុណដែលបានស្ដាប់ព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា